ប៉ុស្តិ៍នគរបាលរដ្ឋបាលគងនុយជួនដំណឹងស្ថានភាពទឹកស្ទឹងព្រៃថ្នោតបើជន់ឡើងចិត្តដល់កម្រិតប្រកាសអាសន្នហើយប៉ុស្តិ៍នគរបាលរដ្ឋបាលគងនុយនៃអធិការដ្ឋាននគរបាលខណ្ឌដង្កោរាជធានីភ្នំពេញជួនដំណឹងស្ថានភាពទឹកចំនួនស្ទឹងព្រៃថ្នោតដែលកំពុងតែជន់ឡើងខ្លាំងគួរឲ្យព្រួយបារម្ភដោយឡើងចិត្តដល់កម្រិតប្រកាសអាសន្នទៅហើយនឹងឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នប៉ុស្តិ៍នគរបាលខាងលើបានធ្វើការជួនដំណឹងទៅលើ page បាទ Facebook ផ្ទាល់ខ្លួននៅថ្ងៃ23តុលាម្សិលមិញមានខ្លឹមសារថាសូមជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋរស់នៅក្នុងមូលដ្ឋានសង្កាត់គងនុយមេត្តាជ្រាបថាទឹកចំនួនស្ទឹងព្រៃថ្នោតបានឡើងចិត្តដល់កម្រិតប្រកាសអាសន្នហើយអាស្រ័យហេតុនេះសូមបងប្អូនទាំងអស់មានការប្រុងប្រយ័ត្នចំពោះគ្រោះធម្មជាតិមួយនេះផងរំលឹកថាបើឲ្យតែមានភ្លៀងធ្លាក់ខ្លាំងរាល់ថ្ងៃនៅឯភូមិសាស្ត្រខេត្តកំពង់ស្ពឺនោះទឹកស្ទឹងព្រៃថ្នោតតែងតែជន់លិចជារៀងរាល់ឆ្នាំនៅអំឡុងខែកក្កដាឬក៏ខែតុលាដោយឆ្នាំខ្លះជន់លិចភូមិឋានប្រជាពលរដ្ឋមួយដងក្នុងខែកក្កដាឆ្នាំខ្លះទៀតលិចពីរដងគឺទាំងនៅក្នុងខែកក្កដានិងនៅក្នុងខែតុលានេះតែម្ដង